ដែលបានសម្ដែងដួងមនិចបើឈឺចាប់ស្ទើរបែកត្រង់ក្រោយពីត្រីគូស្នេហ៍បើហ៊ានធ្វើរឿងបែបនេះដាក់នាងទៅវិញមន្តពេលនេះស្នេហារបស់តារាសម្ដែងស្រីដួងមនិចបើជាមួយនឹងតារាចម្រៀងប្រុសវ័យក្មេងលោកថៃអតិចិត្តបុត្របានឈានទៅដល់ផ្លូវបែកហើយមកក្រោយពេលតារាស្រីនោះនេះបានបង្ហោះលើបណ្ដាញសង្គមឲ្យអ្នកគ្រប់ត្រូវដឹងការពីពេលថ្មីៗនេះ បច្ចុប្បន្នជាសំណេរដែលតារាសម្ដែងកញ្ញាដួងមនិចបានបង្ហោះបាទរៀបរាប់ដូចនេះថាប្រហែលជាដល់ពេលហើយបើចង់មកបាទគាត់ក៏មកចង់ទៅក៏ទៅបាទមរិយានេះគឺពិតជាពិបាកតែមិនហ៊ានប្រាប់បងប្អូនហ្វេនៗទាំងអស់គ្នាសំទោសបាទជាមួយគ្នានឹងផងដែរក្រោយពីលោកក្រោយពីកញ្ញាដួងមនិចបានបង្ហោះសារបែបនេះធ្វើឲ្យហ្វេនៗក៏ដូចជាមហាជនមានការភ្ញាក់ផ្អើលទាំងខ្លាំង នឹងមានបកការសោកស្ដាយចំនួនកញ្ញាដងមនិចបោះផងដែរក្រោយពីជួបរឿងបែកបាក់ស្នេហាបែបនេះបើជានឹងជារឿងរ៉ាវមើលថាបាទគឺស្នេហារវាងបាទកញ្ញាដងមនិចនិងលោកអតិជិតបុត្រគឺត្រូវបានបែកហើយប៉ុន្តែដល់ឡាយក៏ចំពោះព័ត៌មានមួយទៀតហ្នឹងគឺលោកអតិជិតបុត្រក៏បានបញ្ជាក់ថាគឺអ្នកណាថាបែកអញ្ចឹងណា ប៉ុន្តែយ៉ាងណាយ៉ាងណីគឺមិនទាន់មានការបញ្ជាក់ពីសម័យខ្លួនទាំងសងខាងអាចច្បាស់លាស់នោះទេព្រោះថាអ្នកទាំងពីរហ្នឹងគឺម្នាក់ឯងវ័យជ្រេម្នាក់ហ្នឹងគឺនៅវ័យក្មេងបាទបងប្អូនបច្ចុប្បន្នហើយគឺខាងអតិជិតបុត្រគឺនៅវ័យក្មេងមែនតើបាទហើយចំពោះព័ត៌មាននេះគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណបាទសូមជម្រាបលា